ជំរាបសួរបងប្អូនអ្នកនាងខ្ញុំបាទខេមរៈស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ស្វេកហាបងប្អូនបានដឹងស្រាប់ហើយថារថយន្ត Ford Everest គឺជារថយន្ត SUV ដ៏ពេញនិយមមួយមកក្រុមហ៊ុន Ford ដោយសារតែមាននូវភាពធន់ក្នុងការប្រើប្រាស់ភាពទំនើបសមចិត្តហើយពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសុវត្ថិភាពក៏ដូចជាមុខងារផាសុកភាពក៏មានច្រើនដែរអ្វីដែលកាន់តែពិសេសហ្នឹងគឺលក្ខណៈសម្បត្តិនៃការបើកបរគ្រប់ស្ថានភាពផ្លូវតែម្
tool ban the car, control clang and then piece of that bump on the cheap road, compuji yung pong die. Jump dung ta, jump non tamay, city champ people on a pipe by them like you from Pima group and chain bump on, tam dan test and a bit olum at Dodge Tata. បងប្អូនអ្នកគ្នារថយន្តដែលនៅខាងក្រោយក្នុងខ្ញុំនេះគឺជារថយន្តហ្វតអេវើរេសពីរេស្ត 2028 បំពាក់ដោយម៉ាស៊ីនម៉ាស៊ូត 4 ស៊ីឡាំងទំហំ 2.0 លីត្របៃថើបូចំនួនថ្មីគូបកងជាមួយនឹងប្រអប់លេខ 10W អូតូម៉ាទិចដែលបីឲ្យការចូលលេខកាន់តែមានភាពស្មូតល្អសម្រាប់បទពិសោធន៍នៃការបើកបរផ្ទាល់ខ្លួនរបស់ខ្ញុំនៅពេលដែលបើកតេសសាកល្បងគឺមានអារម្មណ៍ថាវាចូលលេខស្មូតល្អហើយកម្លាំងម៉ាស៊ីនខ្លាំងមែនទែនហើយពាក់ព័ន្ធជាមួយនឹងសន្ទុះល្បឿនគឺខ្ញុំហ៊ានយល់ថា M ហើយបងប្អូនអាចបានសាកហេតឬក៏ប្រើប្រាស់ក្នុងក្រុងបើយើងមើលទៅលើការឌីហ្សាញណាអ្វីដែលខ្ញុំធ្វើនិយាយមុនគេពាក់ព័ន្ធជាមួយនឹងប៉ាណាឌីហ្សាញមកជាប្រភេទក្រមរំលេចមកនៅ logo Ford ដែលមានទំហំធំបង្ហាញនូវភាពអំណាចក៏ដូចជាបង្ហាញនូវភាពព្រីមៀមថែមទៀតផង ដែលភាសាបច្ចេកទេសគេឲ្យឈ្មោះថាCclap headlight ដែលជាsignature ឬក៏concept នៃការdesign បែបថ្មីនៅលើរថយន្តFordចំនួនចុងក្រោយណាគឺការdesignជារៀងអក្សរC វាមានមុខងារបិទបើកដោយAutomatic បែងចែកបាច់ពន្លឺដោយAutomaticតម្លើងតែលក្ខណៈពន្លឺក៏ដូចជារេតាមចង្កូតថែមទៀតផងស្ទាយជាចំណុចពិសេសនៅផ្នែកខាងមុខហើយបើយើងមើលទៅលើផ្នែកកាំងខាងក្រោមបានបំពាក់មុខជាមួយនឹង sensor ផ្នែកខាងមុខរហូតដល់6គ្រាប់មាននៅដែកសម្រាប់អូសសណ្ដោង1គូនៅផ្នែកខាងមុខផងដែរប
23នេះគឺមានតតឹងប្រវែង1923មីលីម៉ែត្រហើយកម្ពស់វិញគឺរហូតដល់1842មីលីម៉ែត្រគឺធំជាងមុនបាទបងប្អូនអរគ្នាសម្រាប់ផ្នែកខាងមុខគឺខ្ញុំមានប៉ុណ្ណឹងអនុញ្ញាតបង្ហាញបងប្អូនចូលទៅកាន់ផ្នែកចំហៀងវិញម្ដងតោះសម្រាប់ផ្នែកចំហៀងយ៉ាន់កង់គឺជាចំណុចដែលយើងត្រូវនិយាយគ្នាមុនគេដែលសារតែរថយន្ត Ford Everest Series ថ្មីមានការរចនាថ្មីទាំងស្រុងទៅលើយ៉ាន់កង់ដែលមានទំហំ20អ៊ីង design មកជាប្រភេទក្រូមដែលវាបង្ហាញនូវភាព premium សម្រាប់ផ្នែកនីមួយនីមួយនៃរថយន្ត Ford Everest នេះគ្រប់កន្លែងនៃ model titanium គឺភាគច្រើនគឺបញ្ចូលមកជាមួយក្រូមតែម្ដងទូយ៉ាងដូចជាផ្នែកកន្លែងនេះអក្សរ by turbo ផ្នែកតឡោកញ្ចក់អក្សរ titanium ក៏ដូចជាស៊ុមដៃទ្វារជាដើមស៊ុមកន្លែងប្រអួចនេះក៏ design មកជាលក្ខណៈក្រូមដែរវាមើលទៅមានភាព luxury វាមើលទៅមានភាពប្រណិតត្រូវចិត្តបងប្អូនដែលគាត់ប្រើប្រាស់ក្នុងបរិបទគ្រួសារគឺប្រកបជាមានចិត្តស្រឡាញ់ច្រើនទៅលើ concept នៃការរចនាបែបនេះដោយបានបញ្ជាក់ខាងដើមថាវាកាន់តែធំកាន់តែកាចកាន់តែតាក់ទាញសម្រាប់ឆ្នាំ2023នេះ Everest គឺឆ្លើយតបបានល្អមែនតើដោយសារតែមានកម្ពស់ហាក់ពីដីរហូតដល់227មីលីម៉ែត្របងប្អូនអរគ្នាផ្នែកចំហៀងខ្ញុំមានប៉ុណ្ណឹងឥឡូវយើងចូលទៅកាន់ផ្នែកខាងក្រោយវិញម្ដងប៉ះបងប្អូនអរគ្នាចំណុចដែលត្រូវបង្ហាញមុនគេទៅលើផ្នែកខាងក្រោយគឺទៅលើ stop ក្រោយជាប្រភេទ LEDទទួលស្គាល់ថាគ្រប់យ៉ាងផ្លាស់ប្ដូរទាំងស្រុងសម្រាប់ model 2023ប៉ុន្តែសម្រាប់ផ្នែកខាងក្រោយអ្វីដែលគួរឲ្យចាប់ចិត្តចាប់ភ្នែកតែអារម្មណ៍ខ្លាំងគឺទៅលើ stop ដែល design មកមានភាពភ្លឺច្បាស់ផុសច្បាស់ល្អហើយវាបង្កប់នៅភាព premium ផ្នែកកណ្ដាលនេះរំលេចមកនៅអក្សរ Everest ដែលវាមើលទៅ premium តែម្ដងបងប្អូនអរគ្នានេះគឺជា model titanium ហើយ titanium នេះគឺជា model ប្រភេទអាចនិយាយបានថា full option ណាដែលមានតម្លៃជាង 70,000 ដុល្លារ
chương bóng phố đặc nhiên xâm rạp này càng khẳng cáo bàn bộ phẹo mốc cho mỗi nâng sensor bộ mũi crop chương bộ mũi crop mốc bộ mũi crop cáo cư tầng ọ tàng khẳng mốc nâng khẳng cáo cư đọc bì crop chắc bóng phố tích xâm rạp cả ba khlúc khẳng cáo nâng cư dương ai cho bì khẳng khăn ông cho bà toàn nơi cả lại nhí cho bà toàn nơi tên lê ở vầy đài bì xa chính kê nâng cư ca của việc trường bà hồi nâng ấy bóng phố đặc nhiên bởi dương mơ tờ lơ trọ thuyê này khẳng cáo chưa chỉ nói tôi mỗi tay bông pha ôn dương phía trên của tay tay mình sơ cha bà đóm cứ ca đi giá nhà ôi miên là cả nạn thang của bột lần tí chứ nè đầm bay chưa chỉ núi cùng ôi miên xong phải đẹp đại ai đồng cơ ba nắng đồng cơ thay lại cho mặt hàng cầu đợt dân đi tiết sáu cái chưa phê đợt dân SUV cái bay bán hai cái chua tích bay bao vía cứ dương a cho bà cho tùm lẹ rồi có cho đầm bay lược là hay bông pha ôn đặc nhiệm pizza thoáng tha cái chua tích bay bao vía nắng cứ dương a bật rip smile tại mặt đòn nhi cái chi trên mũi đại về lõ, sầm đạp bông pha ôn đại trên đẹp đạp ra. Bông pha đặc nghĩa nơi hàng cầu nick có miền một chỉ mũi nâng cái lại đã nơi cường cái đời chiêng chạm bát hay nơi cầu cứ miền cái lại đã con sự cua mũi phong đại. Chân sầm đẹp khâu hàng cầu cứ nhiều miền bên nắng anh nhà số bằng hai bông pha ôn cho tất cả phần này hàng không về đồng. Thà táo về miền chừng nào giờ vậy bị xe khác. Sầm đạp đột nhiên Everest bị quấn mà phải bay đi. Bóng phố đặc nhiệm xâm rạp Everest một đài Titanium này khi mình đã ra trở lại khẳng khăn nóng bó khá máy lại cho mùi nâng bó tạc đọc cố chỉ phải xếp bó tạc đọc cố này vì mình phía premium mệnh tên đã vì bằng hàng nâng bằng tập hiệp tại mặt đồng hay vì có xí khí này cho mùi nâng phần này phô mấy cá đã đi dành một chiếc bập hệ chớ bó sẽ điện ở bó tạc đọc cố đài chẳng chỉ cầm này tùm rung thơm mấy càng tầm mình phía tệ tiến và đó là phía bật nất nâng phần này khẳng khăn nóng bởi dưỡng mơ từ lơ vậy để chỉ cả phạm đồ thông thêm cứ từ lơ cả ra trở lại tạp lô tặng mũ đại vì mơ tới răng móm điền ê đập bó Ford hay bông vô đặc nhiệm chỉ phải xét cứ từ lơ cả lại bà phần lọt mà xin được chạy cứ đi dành vào hiện miền phí hiện bạp spố á nè chẳng vì mơ tới xả mánh tay vì tệ tiền hay bởi dương mơ tới lơ ê răng tùm hôn đọc phí in ý cứ chưa ê răng bộ phòn cộng sàn đại miền một nghề tràn dương ách mơ tới lơ camera bay ra học sắp được kê bà dương ách bất bác tới lơ bộ phòn sở vạt tập hiệp xem xên cứ dương ách bà prapra đảm bay cho mong chụp mũi nâng Apple CarPlay Android Auto hay còn chia chụp nói đo bị xe mũi sầm rạp Everest bị bòn mà phải bay với chạy bóng phôn tích sầm rạp ecran này nè bởi dương mơ toal cứ miên cùng đợt resolution cho ba là ổn tận phía bay đôi chia smartphone được gọi iPad mũi chẳng hay bởi dương vậy từ lời chụp nói này ecran đo phôn đảm miên sầm rạp nè bạc bồ vẫn cứ chia phải digital đấy đảm miên tầm hôm thốn liệt thần thắng vì miên tầm hôm đọc pi cho buồn yến đại bắt đầu nơi bà phía lưu cho ba được nông ca an được tên ở đây nhưng mơ tới nghe sưu là nông ca sắp anh vô lòng phía tên ở đây đã ở đợt dân trong bằng hai một căn dưỡng đó đại trình hẹn bạc bồ hay bởi dương mơ tới lệ chỉ cốt vấn chỉ cốt cứ sao mong chỉ mùi nâng sắp bách ra trở nên thơm mây bà phô trầm đoán thơm mây nấy cứ vì căn tại tệ tiến ở vậy đại bởi xác nâng chỉ cốt nâng cái gì một phê chỉ cốt đại miền bụt tông bởi chia lưu nâng trán đưa dương ách hai tha multifunctional steering wheel đại dương ai chia từ lời phổ quan bà phổ quan công san đại dương ai thưa cả plasma đầu bọt chấm riêng time thoi và lim đi còn lướt đi còn phải đặt tu được sáp hay giờ vậy đại căn tay bị sao nắng cứ dương ai pra pra vía đầm bay cho mờ từ lời tận đầy xem xén bật bạc nơi phổ quan sự vật tập hiệp chạm bách sầm rạp đột dồn nơi con ông cá thưa cả khẩn đặt bẹp quan khi này chỉ mùi nắng ekran phổ quan đầm miến sầm rạp nẹt bạc bố chỉ phổ phép đi từ thoi nơi này khẳng mục nỉ mỗi bên tiết bằng phổ đặc nè pi pon mà phải bấy cứ miền hà ấy nơi bộ pon chừng cơ lê bị xét e shifter bộ pon chừng cơ lê e shifter này cứ bắt đầu nơi sự vật đặc biệt của hai miền phía nghe sưu lên không ca và chia mảnh tản bằng phổ đặc nè cứ chia chừng nói mỗi đại chia cùng này prai plato tụng dụng bài bot mấy này cả đi dán cái này càng nóng mỗi tiết bằng phổ nhưng ắt cua mơ đồng lòng tế cứ bộ pon xạ thọ ắt sai được gọi là charge cái pi xạ thọ ắt sai được gọi là charge của miền nơi đồn đào USB Type A đến Type C phong đại, dùm đồ tạo đào ca và đạp ra chiều và chạm đồng bằng bóng phá ồn. Hồi kháng này cứ dương miền nơi bộ phòn bà phẹn đài electronic. Kháng này cứ chìa một người đại dương pháp ra đã bơi dùm núi nông ca bạc bộ lực lợi off-road và miền một chìa mùi nơi parking sensor được gọi bộ phòn bật bạc nơi traction control chìa đàm. Hồi này cứ chìa bụt tống bà đạm bơi chơi rơi nơi ca bị trả tại sao đồn dương này cứ chìa bộ phê đồn dương 4-wheel drive bóng phá ồn á. À vây đại bóng phá ồn dương tay ta chạm bà đóng khăn có đôi chìa trời ca khăn mạnh tên cứ drive mode. Bên này cứ Everest bị bọn mà phải bấy miền nơi dry mô đồ hô tạo đó phạm mùi đối chía bà normal cả bạc bộ lưu thành là phía lời thông mà đá
Eco គឺបើកជាលក្ខណៈសំចៃ Tow Haul គឺប្រើប្រាស់សម្រាប់ការអូសសន្តោងមួយទៀតគឺ Sen គឺប្រើប្រាស់បើកបោនៅលើផ្លូវខ្សាច់និង Livery បើកបោនៅលើស្ថានភាពផ្លូវរអិលចុងក្រោយគឺ Madrid គឺសម្រាប់ការបើកបោលើស្ថានភាពផ្លូវជាលក្ខណៈមានភពមានអីចឹងបងប្អូនណាអញ្ចឹង Dry Mode របស់វានេះគឺអាចថាវាចាំបាច់ឲ្យប្រើប្រាស់បានគ្រប់ស្ថានភាពផ្លូវតែម្ដងអញ្ចឹងនៅពេលដែលយើងបើកបោនៅលើស្ថានភាពផ្លូវបែបណាក៏យើងអត់ចាំបាច់បារម្ភច្រើនពាក់ព័ន្ធជាមួយនឹង Ford Everest នេះដែរអូខេបងប្អូនដល់គ្នាបើយើងមើលទៅលើផ្នែកខាងលើវិញគឺវាបានបំពាក់មកជាមួយនឹងប្រភេទ Double Panoramic Roof ដែលវាមានផ្ទៃលាតសន្ធឹងពីខាងមុខទៅខាងក្រោយកាន់តែកលីបកាន់តែលយសម្រាប់យុវវ័យហើយវាកាន់តែទាន់សម័យសម្រាប់បងប្អូនដែលគាត់ចូលចិត្តភាពស៊ីវិល័យចុងក្រោយមួយទៀតដែលខ្ញុំចង់ប្រាប់បងប្អូនដល់គ្នាពាក់ព័ន្ធជាមួយនឹងកលិះទ្វារបាទ2023គឺផ្លាស់ប្ដូរមកប្រើប្រាស់កលិះទ្វារជាលក្ខណៈចម្បាច់បាទគឺឡើងទាញដូចមុនហើយហើយកលិះទ្វារជាលក្ខណៈចម្បាច់នេះគឺជា DNA របស់ Ford F150 អញ្ចឹងសម្រាប់នេះគឺជាចំណុចមួយដែលជាការផ្លាស់ប្ដូរមួយហើយបងប្អូនយើងប្រកាសជាស្រឡាញ់អញ្ចឹងបងប្អូនសម្រាប់កៅអីជួរទី1គឺខ្ញុំមានប៉ុណ្ណឹងអនុញ្ញាតបង្ហាញបងប្អូនបន្តនៅកៅអីជួរទី2ទាំងអស់គ្នាកៅអីជួរទី2គឺជាអ្វីដែលបងប្អូនគាត់ប្រើប្រាស់ជាលក្ខណៈគ្រួសារគាត់ចង់ដឹងច្រើនបំផុតបងប្អូនអ្នកគ្នាគឺវាមានកម្លាតជើងសល់បានច្រើនគួរសមហើយបាទកម្លាតផ្នែកខាងលើក៏អង្គុយទៅរៀងស្លាស់ល្អដែរយើងការប្រើប្រាស់ជាលក្ខណៈគ្រួសារវាអាចផ្ដល់នូវផាសុកភាពជូនបងប្អូនបានសម្រាប់ model 2023នេះគឺកាន់តែល្អប្រសើរអីបងប្អូនជាពិសេសពូកស្បែកចង់បញ្ជាក់បងប្អូនបន្តិចណាបាទពូកស្បែកទន់ជាងមុនអញ្ចឹងវាអាចនឹងផ្ដល់នូវផាសុកភាពល្អមួយសម្រាប់ការអង្គុយទាំងផ្នែកខាងកៅអីជួរទី1កៅអីជួរទី2កៅអីជួរទី3គឺវាទន់ដូចគ្នាអញ្ចឹងបងប្អូនដល់គ្នាបាទការ design គឺអត់សូវខុសប្លែកគ្នាពីខាងមុខប្រហែលទេតែខ្ញុំចង់បញ្ជាក់ពីមុខងារផាសុកភាពរបស់រថយន្តនៅកៅអីជួរទី2គឺរថយន្តបានបំពាក់មកជាមួយនឹងបាទកន្លែងគនត្រូលនៅបាទ speed ទាំងហាលណានៅផ្នែកខាងក្រោយដាច់ដលែកយើងអត់អាចថាចាំតអ្នកមុខគនត្រូលមកបញ្ជាមកឲ្យយើងទេគឺយើងមានប្រាប់គនត្រូលដាច់ដលែកបាទនៅផ្នែកខាងក្រោយនេះអាហ្នឹងគឺជាចំណុចមួយហើយមួយទៀតគឺវាមាននៅរុនសាក់ថ្មដូច3តែម្ដងហើយមានរុន USB 1ហើយនិងរុន Type C មួយទៀតពិសេសមែនតើសម្រួលទៅដល់ការប្រើប្រាស់ជាប្រចាំរបស់បងប្អូនណាណាហើយមិនសិនតែជាក់គឺបាញ់មកពីខាងលើនេះវាផ្ដល់នៅផាសុខភាពត្រជាក់ល្អសម្រាប់ Everest កលដៃផ្នែកកដាលនេះបងប្អូនអរគ្នាមានមកគឺ Cup Holder ចំនួន1គូចំណុចនេះខ្ញុំគិតថាតិចតួចប៉ុន្តែវាចាំបាច់សម្រាប់បងប្អូនដែលជាអ្នកប្រើប្រាស់រថយន្តណាណាអញ្ចឹងបងប្អូនដោយសារតែរថយន្តរបស់យើងនៅសល់កៅអីជួរទី3មួយទៀតអញ្ចឹងសូមអនុញ្ញាតបង្ហាញបងប្អូនឲ្យអស់នៅកៅអីជួរទី3អាងយើងចូលទៅកាន់វគ្គតេស្តរាយបងប្អូនអរគ្នាឃើញការអង្គុយរបស់ខ្ញុំហើយខ្ញុំកំពុះ1.7 ជាងសម្រាប់កៅអីជួរទី3តាមពិតទៅបើសម្រាប់សុខគេគេរីកមែនសម្រាប់ក្មេងៗណាចំណុចពិសេសមួយគឺ2023នេះគឺខាងក្រោយនេះមានកន្លែងដាក់ទូរស័ព្ទកន្លែងដាក់ iPad ហើយមាននៅ Cup Holder មាននៅកន្លែងដូចបរិយសម្រាប់ដោតសម្រាប់សាក់ថ្មទូរស័ព្ទបានហើយមាននៅម៉ាស៊ីនត្រជាក់ដាច់ដលែកមួយនៅផ្នែកខាងក្រោយផងដែរនឹងគឺជាចំណុចពិសេសដែលបងប្អូនគួរតែដឹងពាក់ព័ន្ធជាមួយនឹងកៅអីជួរទី3របស់ Ford Everest 2023អញ្ចឹងបងប្អូនកុំឲ្យខាតពេលយូរយើងទៅដឹងអំពីគុណភាពនៃការបើកបោដូចតទៅបាទបងប្អូនអរគ្នាឥឡូវយើងចូលមកកាន់វគ្គតេស្តដ្រាយម្ដងណាហើយរថយន្ត Everest 2023នេះបងប្អូនអរគ្នាសន្ទូលបឿនគឺកាន់តែល្អប្រសើរវាមានប្រព័ន្ធ anti lag ដែលយើងជន់ទៅគឺអត់មានលក្ខណៈថារអាក់រអួលទេគឺវាទៅ smooth តាមជើងយើងតែម្ដងវាក៏គួបផ្សំជាមួយនឹងការធ្វើការពីប្រអប់លេខ10វា automatic ផងដែរអញ្ចឹងខ្ញុំគិតថាល្អប្រសើរទាំងការចូលលេខទាំងភាព smooth គឺល្អមែនតើហើយពិសេសគឺម៉ាស៊ីន 2.0 by turbo នេះបើយើងគិតទៅគឺមានកំណែទម្រង់ច្រើនកម្លាំងម៉ាស៊ីនគឺបាទខ្លាំងមែនតើខ្ញុំធ្លាប់តេស្តនៅលើស្ថានភាពផ្លូវពិបាកហើយនឹងបើកនៅលើផ្លូវលៀតគឺញាក់ទៅមានអារម្មណ៍ថាវាកធាក់ខ្លាំងមែនតើអ្វីដែលកាន់តែពិសេសបងប្អូនអរគ្នាខ្ញុំចង់បញ្ជាក់ពាក់ព័ន្ធមួយប្រព័ន្ធគ្រឿងក្រមចំនួនថ្មីនេះកែប្រែកាន់តែល្អប្រសើរគឺកាត់បន្ថយអាលាក់បានច្រើនមែនតើហើយចំពោះលំនឹងក្នុងការបើកបោវិញបងប្អូនអរគ្នាខ្ញុំបើកសាកនៅក្នុងល្បឿនលឿនបាទកុងតើចាប់ពី80ទៅដល់100គីឡូម៉ែត្រក្នុងម៉ោងឬលើសនឹងតិចតួចយើងសាកបាទកាត់កង់នៅក្នុងល្បឿនលឿនគឺលំនឹងគឺគ្រប់គ្រងបានល្អមែនទែនសម្រាប់រថយន្ត Ford Everest 2023នេះហើយសម្រាប់ការកាត់សម្លេងរំខានពីខាងក្រៅណាខ្ញុំគិតថា Ford ក៏ធ្វើបានល្អសូមជូនពិន្ទុ9/10អញ្ចឹងសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏គាត់បើកបោផ្លូវឆ្ងាយច្រើនខ្ញុំសូម recommend Ford Everest ទាំងទៅលើផាសុខភាពបាទទាំងទៅលើលក្ខណៈសម្បត្តិនៃការបើកបោគ្រប់ស្ថានភាពផ្លូវ
hay tiếng tới lưu rục riêng của dương bạc tới cứ mi arom tha sangha tại ma đong propon savatthaphiep ko mần aich khvah ban dai tu yang do chi rot yon Ford Everest 2023 ni ro pek mok chmuoy nang propon savatthaphiep chi chran sambou baep do chi propon chol chot doy svai pravot asor p nang propon chen pi chomnot doy svai pravot propon chol chot doy svai pravot chol chomnot chi rieng asor thi ប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ពេលថយក្រោយដោយស្វ័យប្រវត្តិប្រព័ន្ធ Blind Spot Information System ប្រព័ន្ធបន្ថយល្បឿនរក្សាកម្រិតសុវត្ថិភាពនិងទៅមុខដោយស្វ័យប្រវត្តិតាមរថយន្តខាងមុខនិងតម្រង់កន្លងផ្លូវប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គឬអ្នកធ្វើចឹងឆ្លងកាត់ចាប់ហ្វ្រាំងបន្ទាន់ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់មានឧបសគ្គនិងប្រព័ន្ធជំនួយលើដៃចង្កូតបញ្ជាចេញពីគ្រោះថ្នាក់ ប្រព័ន្ធជំនួយលើដៃចង្កូតនិងរំលឹកអ្នកបើកបរឲ្យបើកបរក្នុងគន្លងផ្លូវត្រឹមត្រូវប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិក្រោយពេលមានការប៉ះទង្គិចប្រព័ន្ធចង្កៀងឆ្លាតវៃបែងចែកពន្លឺដោយស្វ័យប្រវត្តិពងសុវត្ថិភាពមានចំនួន 7 ក៏ដូចជាមានផ្នែកការពារជង្គង់អ្នកបើកបរផ្នែកខាងមុខផងដែររួមជាមួយនឹងមុខងារពិសេសជាច្រើនទៀតអរគុណបងប្អូនអ្នកគ្នាវគ្គទេសចរណ៍គឺមានតែប៉ុណ្ណឹង បាទបងប្អូនអ្នកគ្នាយ៉ាងណាដែរក្រោយពីបានតាមដានទស្សនានៅវីដេអូធ្វើបទបង្ហាញរបស់ខ្ញុំជាមួយនឹងរថយន្ត Ford Everest ឆ្នាំ 2023 នេះទាំងទៅនើបសំចៃផាសុកភាពសុវត្ថិភាពរួមទាំងលក្ខណៈសម្បត្តិនៃការបើកបរគ្រប់ស្ថានភាពផ្លូវតែម្ដង ចឹងបងប្អូនអ្នកគ្នា សម្រាប់រថយន្ត Ford Everest ថ្មី ឆ្នាំ 2023 នៅក្នុងទីផ្សារប្រទេសកម្ពុជាបច្ចុប្បន្នគឺបែងចែកចេញជា 2 ប្រភេទគឺប្រភេទ Titanium ដូចជាប្រភេទដែលខ្ញុំកំពុងធ្វើបទបង្ហាញនេះ ដែលមានតម្លៃ 79,900 ដុល្លារ ហើយមួយទៀតគឺជាប្រភេទ Sport ដែលមានតម្លៃ 69,900 ដុល្លារ ចឹងបងប្អូនអ្នកគ្នារាល់ការទិញរថយន្តពីខាងក្រុមហ៊ុន Ford បងប្អូននឹងទទួលបាននូវការធានារយៈពេល 3 ឆ្នាំឬស្មើនឹង 100,000 គីឡូ ហើយទទួលបាននូវសេវាថែទាំរថយន្ត 1 ឆ្នាំពេញដែលស្មើនឹង 20,000 គីឡូ សេវាជួសជុលរថយន្តចល័ត 24 ម៉ោងទូទាំងប្រទេស សេវាផ្លាស់ប្ដូររថយន្តចាស់ដូរយករថយន្តថ្មី ឬក៏ Trade-in Service ហើយអ្វីដែលកាន់តែពិសេសមួយទៀតគឺសេវាបង់រំលោះរថយន្តប្រកបដោយទំនុកចិត្តទូទាំងប្រទេស វីដេអូត្រូវបានដល់ទីបញ្ចប់សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូបន្តទៀត